មន្ត្រីសហព័ន្ធកីឡាកាយសម្ពនកម្ពុជាបានអាងថាការបញ្ជូនក្រុមអតពលឹកកាយសម្ពនប្រភេទអាទិស្ទិកចំនួន10នាក់ទៅវឹកហាត់រយៈពេលវែងនៅប្រទេសចិនគឺជាឱកាសដ៏ល្អដើម្បីដុសខាត់នៅសមត្ថភាពនិងជំរុញបច្ចេកទេសឲ្យកាន់តែប្រសើរឡើងដើម្បីត្រៀមការប្រកួតកីឡាស៊ីហ្គេមឆ្នាំ2023នៅកម្ពុជាលោកនយផាណា អគ្គលេខាធិការសហព័ន្ធកីឡាកាយសម្ព័ន្ធកម្ពុជាបានបញ្ជាក់ថាកាលពីឆ្នាំ2017និងឆ្នាំ2019សហព័ន្ធធ្លាប់បានបញ្ជូនកីឡាករទៅវឹកហាត់នៅប្រទេសចិនដែរប៉ុន្តែការបញ្ជូននោះមានការគ្រប់គ្រងលក្ខណៈផ្សេងពោលគឺផ្ទុយពីលើកនេះដែលបានបញ្ជូនទៅដោយមានកិច្ចប្រឹងប្រែងរិច្រតធាភិบาลនិងរិច្រតធាភិบาลនិងមានការគ្រប់គ្រងជំរុញពីឋានៈដឹកនាំគណៈកម្មាធិការជាតិខេមសោក NOC C និងក្រសួងអប់រំយុវជននិងកីឡាលោកបានបញ្ថែមថាបើយើងនេះ លេខាធិការចូលរួមវគ្គហាត់រយៈពេលវែងនៅចិននាពេលនេះទោះបីយើងពីនិតឃើញថារយៈពេលនេះវាមិនបានពេញក្នុងមួយឆ្នាំក៏ពិតមែនតែវាជាសក្តានុពលមួយសម្រាប់ជំរុញនិងបង្កើននៅលក្ខណៈបច្ចេកទេសបានច្រើនជាងក្តីរំពឹងរបស់យើងក្រុមកីឡាកាយសម្ព័ន្ធអាទិស្ទិកនឹងធ្វើបានល្អប្រសើរសម្រាប់ត្រៀមកីឡាស៊ីហ្គេម2023អគ្គเลขាធិការរូបនេះបានបញ្ជាក់ថាបើសិននៅក្នុងគម្រោងផែនការវគ្គហាត់បានរយៈពេល2ឆ្នាំមែនខ្ញុំមានចំណឿមុតមមថាបន្ទាប់ពីស៊ីហ្គេមនៅវៀតណាម បានត្រឡប់ទៅវិញបើនិយាយពីលក្ខណៈបច្ចេកទេសរយៈពេល2ឆ្នាំគឺពេញលេងតែម្ដងតែបើរយៈពេលនេះមើលទៅរៀងខ្លីបន្តិចមែនតែវាជាចំណុចសំខាន់មួយដើម្បីយើងត្រៀមឆ្នាំ2023 ជាមួយគ្នានេះដែរលោកនយផាណាបានប្រតាមផ្ញើទៅដល់កីឡាកររបស់លោកត្រូវយកចិត្តទុកដាក់និងអត់ធ្មត់ឲ្យបានខ្ពស់ដើម្បីក្រេបយកនៅចំណេះដឹងបដិពិសោធអវ័យដែលថ្មីថ្មីនិងអវ័យដែលជាគូលដៅសម្រាប់ឆ្នាំ2023ហើយទទួលបាននៅលទ្ធផលល្អសម្រាប់ប្រទេសជាតិទាំងអស់គ្នាលើពីនេះលោកក៏បានថ្លែងអរគុណទៅដល់ថ្នាក់ដឹកនាំរាជរដ្ឋាភិបាលកម្ពុជានិងរដ្ឋាភិបាលចិនដែលបានជំរុញឲ្យមានកិច្ចសហប្រតិបត្តិការនិងជួយអត់សំនងផ្នែកបច្ចេកទេសកីឡាមកដល់ក្រមជំរឿនជាតិកម្ពុជានេះ ไปนิพพองได้